đó mà. Hồi xưa chết nhau không? Sao? Mới đây rồi. Ba chất. Đây chưa? Nhà cách lấy dài quán đón chứ thì ba chất không này. Ba. Lóc chút kinh chất thì luôn nào rồi. Ba ba rồi. Ba rồi. Ờ... Gần cơ thể bất thật mấy đàn. Có lo mà. Từ từ lấy con. Ai hộp ba tha chiều rồi. Ai chung một năm thôi. សម្រាប់ការប្រកួតមួយនេះសម្រាប់វ៉ាន់វឿនតើមើលទៅសម្រាប់ខ្លួនឯងផ្ទាល់គិតថាចប់ទឹកឯងមើលទៅគួរនេះអត់ថាថាអាវុធមានស្វាបនេះគឺចឹងតែញ៉ាក់ញ៉ាក់ដល់ប្រែអាចនឹងបាត់បង់កាសម្រាប់ការប្រកួតរបស់ពេជ្រវុនសិតកន្លងមកវ៉ាន់វឿនឃើញគាត់ល្អត្រង់ណាខ្លះដែរគឺគាត់ល្អសុខធំហើយអាវុធក៏ខ្លួនដៃជិះសម្រាប់វ៉ាន់វឿនចង់និយាយថាការហ្វឹកហាត់អីពីមុនពីមុនមកមកដល់ឥឡូវនេះយ៉ាងម៉េចដែរសម្រាប់ការដូចជាក្បាច់ថ្មីថ្មីមានបញ្ចូលហ្វឹកហាត់បន្ថែមទេសម្រាប់នេះគឺហ្វឹកហាត់បច្ចេកទេសពីគ្រូវ៉ាន់ឆើហើយក៏ក៏កំពុងស្ទុះនឹងវ៉ាន់ឆើឥឡូវផូស្ទ័រចេញហើយសម្រាប់វ៉ាន់វឿនវិញតើវ៉ាន់វឿនសង្ឃឹមប្រមាណ%ដែរទៅលើការប្រកួតមួយនេះហើយការប្រកួតមួយនេះគឺแฟนទាំងអស់កំពុងតែតាមដានខ្លាំងមែនទែនសម្រាប់វ៉ាន់វឿននឹងជាមួយនឹងពេជ្រវុនសិតបាទខ្ញុំសង្ឃឹម 70% បងហើយខ្ញុំមកខំប្រឹងប្រែងមកហាត់មិនខំប្រឹងប្រែងប្រកួតឲ្យអស់ពីសុខភាពខ្ញុំធម្មតាឬក៏ខ្ញុំធម្មតាប្រាំតាំងតែសម្រាប់វ៉ាន់វឿនកន្លងមកពេលដែលបានលើឃើញឈ្មោះហើយឃើញខុសធ្វើគេផុសហើយនឹកស្មានថាបានលេងឆាយក្បាំងថាទៀតទេអត់នឹកស្មានទេតោះដល់ពេលបានលេងឆាយក្បាំងហើយប៉ះកីឡាករដែលគេហៅថាល្អទៀតបាទតាន់ហើយល្អដៃធម្មតាកីឡាករវ៉ាន់វឿនហើយជាស្គាល់គាត់ច្បាស់ហើយបាទថាគាត់ល្អអីខ្លះនោះចុះសម្រាប់វ៉ាន់វឿនថ្ងៃប្រកួតចិត្តចូលមកដល់តើវ៉ាន់វឿនមានអ្វីទេដែលផ្ដាំផ្ញើទៅដល់ពេជ្រវុនសិតពេលឡើងប្រកួតនៅលើសៃវៀនខ្ញុំអត់មានអីផ្ដាំផ្ញើបើគាត់ថាអស់ពីសមត្ថភាពទៀតខ្លួនហើយល្អមើលអស់ពីសមត្ថភាពរបស់គាត់ទៅទៅជាជំនខំណងលើតើវ៉ាន់វឿនគិតថាការប្រកួតនេះចង់ឲ្យអាជ្ញាកណ្ដាលដាក់បន្ទុកទេឬក៏ចង់អាចផ្ដាច់ឬក៏យ៉ាងម៉េចអត់ហ៊ានថាគាត់ជាកីឡាករតែខ្ញុំមកខំប្រឹងធ្វើអត់ទេតែបើយើងមានឱកាសយើងអាចដូរអាចទៅជាចុងក្រោយមានអ្វីផ្ដាំផ្ញើទៅដល់បងប្អូនដូចជាទូទាំងជនដូចជាแฟนបាទឲ្យគាត់ចូលរួមមើលនៅទូបាទដូចជានៅសៃវៀនដែលបើភីនអិនបាទសូមការប្រកួតតារាផ្សាយគាត់នេះចុងក្រោយក៏ខ្ញុំសូមសំណពរបងប្អូនចូលរួមទស្សនាបានច្រើនក៏នៅក្នុងស្ថានភាពទូទាំងប្រទេសហើយក៏តាមបណ្ដាភេកទីតាំងស្ពតបាទបាទអរគុណច្រើនបង